ការយកផ្ទាល់មកយកផ្ទាល់អញ្ចឹងយើងឆែកម៉ោងចែកទៅOK បន្តមកទៀតយើងដាក់ស្នាមកជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាជួបគ្នាខ្ញុំនៅវីដេអូថ្មីវីដេអូនេះបង្ហាញអំពីរបៀបនៃការបង់ប្រាក់និងស្នើសុំដកអីវ៉ាន់ជាមួយនឹង Loda ពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងកុំបាច់ខាត់ពេលវេលាយូរយើងចូលមកកាន់វីដេអូទាំងអស់គ្នាOK ឥឡូវយើងចូលមកកាន់ខ្ញុំបន្តមកទៀតយើងជ្រើសរើសប្រអប់របស់ខ្ញុំយើង click លើប្រអប់របស់ខ្ញុំមកនេះគឺអីវ៉ាន់នៅក្នុងឃ្លាំងបងប្អូនទាំងគ្នាជាងការ select មកតមកទៀតយើងធ្វើការបង់ប្រាក់ជាងវាយលេខកូដដែលយើងដាក់ដើម្បីធ្វើការទូទាត់ប្រាក់ពុកម៉ែបងប្អូនទាំងគ្នាចឹងការទូទាត់របស់ខ្ញុំគឺបានជោគជ័យហើយចឹងដើម្បីធ្វើការស្នើសុំដកអីវ៉ាន់បានគឺយើងចូលមកកាន់ការដឹកជញ្ជូន Lida នេះពុកម៉ែបងប្អូនទាំងគ្នារូបឡាននេះយើងចុចលើហ្នឹងមកតទៅទៀតយើងដាក់ស្នើចុចលើពាក្យស្នើតទៅទៀតយើងចុចលើលេខប្រអប់ហ្នឹងមកលេខប្រអប់តទៅទៀតយើងធ្វើការដាក់ស្នើOK ឥឡូវយើងធ្វើការ back ចេញក្រៅតទៅទៀតយើងដាក់អានេះគឺជ្រើសរើសអា tick ខាងលើនេះគឺការដឹកជញ្ជូនដាក់គិតថ្លៃតែខ្ញុំអត់ដែលដឹកជញ្ជូនអញ្ចឹងទេអត់ដែលដឹកជញ្ជូនដាក់គិតថ្លៃទេខ្ញុំអត់ដែលអញ្ចឹងយើងធ្វើការយកមកយកផ្ទាល់អញ្ចឹងធ្វើការ select ម៉ោងមកឬក៏ម៉ោងអីផ្សេងមកបានដែរយើងដាក់ម៉ោងមកបានដែរម៉ោងទាំងគ្នាអញ្ចឹងបន្តមកទៀតយើងធ្វើការដាក់ស្នានេះយើងឆែកមើលម្ដងទៀតគឺការយកផ្ទាល់មកយកផ្ទាល់អញ្ចឹងយើងឆែកម៉ោងចែកទៅOK បន្តមកទៀតយើងដាក់ស្នាមក OK ការដាក់ស្នាបានជោគជ័យហើយតទៅទៀតយើង back ចេញក្រៅចេញក្រៅមួយទៀតតទៅទៀតយើងធ្វើការ refresh មក OK គេនឹងចេញ barcode ឲ្យពុកម៉ែបងប្អូនទាំងគ្នានេះគឺ barcode យើងអាចធ្វើការ screenshot ផ្ញើទៅកាន់បងប្អូនឬក៏ណាម្នាក់មិត្តភ័ក្តិអញ្ចឹងអាចឲ្យគាត់ដកឲ្យយើងបានតាមរយៈ barcode ហ្នឹងពុកម៉ែបងប្អូនទាំងគ្នាចឹងវីដេអូនៃការបង្ហាញរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបើសិនជាមានចន្លោះខ្វះខាតក៏សូមមេត្តាកាន់តែវីដេអូដែរជួបគ្នាខ្ញុំនៅវីដេអូក្រោយទៀត។